ពេលព្រឹកប្រហែមឬសំឡេងសັດជ្រៀងប្រឡែងសបាយក្រៃត្បិតជាកន្លែងគ្មានផិតភ័យចាប់ស្រុកចាប់ត្រីនៅពេញវត្តព្រះសង្ឃគ្រប់អង្គរៀបព្រះកាយបិណ្ឌបាតចិត្តឆ្ងាយដោយទៀងទាត់គឺការប្រព្រឹត្តជាកិច្ចវត្តមិនដែលផ្លាំងផ្លត់ពេលណាឡើយបន្ទាប់ពីបិណ្ឌឆាន់រួមគ្នារួចស្រេចឲ្យជាចំណីហើយសត្វស្លាបសុណក់មិនកន្តើយនឹងសត្វរស់អើយនៅក្នុងទឹកដល់ពេលពលកម្មកសាងវត្តមិនដែលផ្លាំងផ្លត់ចាំរំលឹកការងារសម្រេចច្រើនសន្ធឹករួចហើយស្រង់ទឹកជំរះកាយឬស្នូរកាំងម៉ោង11គ្រប់អង្គមិនព្រួយរៀបចំកាយទទួលចង្ហាន់យ៉ាងសប្បាយតែមិនខ្វល់ខ្វាយរសអាហារបន្ទាប់ពីឆាន់សម្រាប់កាយដល់ម៉ោង1ផ្លាយចូលសាលារៀនព្រះវិន័យបាលីណាប្រឹងប្រែងឧស្សាហ៍គ្រប់អង្គម៉ោង4ជិញរៀនបោះសម្អាតអារាមឲ្យស្អាតល្អផូរផង់ផ្ទៃវត្តទាំងមូលដោយផ្ចិតផ្ចង់អ្នកចូលរកសង្ឃកើតជ្រះថ្លាទំនៀមម៉ោង5ផ្សាយព្រះធម៌អ្នកស្ដាប់ដោយល្អកើតបញ្ញាអបរំកាយចិត្តនិងវាចាទិដ្ឋិសមាថ្លាគុណិតប្រលប់យុបយន្តទន្ទិញធស្ដាប់កើតត្រេកអរក្នុងចិត្តគិតថាសង្ឃទាំងអស់ទោះក្មេងពិតតែមានគុណិតប្រព្រឹត្តល្អមុនសឹងម៉ោង10អានសៀវភៅទាំងអស់អង្គនៅសាលាធអានដោយស្ងប់ស្ងាត់មិនអ៊ូអរគ្រប់តួអក្សរគ្មានចន្លោះប្រព្រឹត្តយ៉ាងនេះចប់រហូតពិតមិនហោភូតអ្នកទាំងអស់វត្តពោធិជុំមិនបងបោះហេតុជារបស់នាំចម្រើនតែងដោយព្រះភិក្ខុឥន្ទ្រីសង្វរោវត្តស្រីដំពោធិជុំអនុមោទនីយា